នៅព្រឹកថ្ងៃប្រហ័ស6កើតខែអាសាឍឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី11ខែកក្កដាឆ្នាំ2024នេះអាយឧត្តមអ៊ុនចិន្តាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ចាមរួមដំណើរដោយអាយឧត្តមនាយកសាខាលោកប្រធានប្រតិបត្តិអនុសាខាស្រុកកំពង់សៀមក្រុមកាកបាទក្រហមកម្ពុជាឃុំនិងអ្នកស្ម័គ្រចិត្តភូមិបានអញ្ជើញចុះជួបសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌ចែកជូនប្រជាពលរដ្ឋរងគ្រោះដែលខ្ចោកន្ត្រាក់ចំនួន16គ្រួសាររស់នៅក្នុងភូមិរអាងក្រោមឃុំរអាងស្រុកកំពង់សៀមខេត្តកំពង់ចាមសូមជម្រាបថាហេតុការណ៍គ្រោះធម្មជាតិនេះបានកើតឡើងកាលពីយប់ថ្ងៃទី9ខែកក្កដាឆ្នាំ2024ដែលមានខ្ចោកន្ត្រាក់បក់គួចលីឡំជាមួយភ្លៀងយ៉ាងខ្លាំងធ្វើឲ្យផ្ទះ16ខ្នងក្នុងភូមិរអាងក្រោមឃុំរអាងត្រូវរងការខូចខាតរបើកសង្កសីនិងរបើកក្បឿងក្នុងនោះមានផ្ទះ7ខ្នងរងការខូចខាតកម្រិតធ្ងន់ដោយខ្ចោកន្ត្រាក់គួចបំផើងដំបូលធ្លាក់ដល់ដីនិងផ្ទះ9ខ្នងទៀតរងការខូចខាតកម្រិតស្រាលប៉ុន្តែមិនប៉ះពាល់ដល់ជីវិតប្រជាពលរដ្ឋទេអាយឧត្តមអ៊ុនចិន្តាបានចូលរួមសម្ដែងការសោកស្ដាយជាមួយគ្រួសាររងគ្រោះចំពោះមហន្តរាយធម្មជាតិដែលកើតឡើងដោយស្មានម្ដងនេះអាយឧត្តមប្រធានគណៈកម្មាធិការសាខាបានពំនាំនៅប្រសាទផ្ដាំផ្ញើសួរសុខទុក្ខដោយក្តីអាណិតអាសូរពីសំណាក់អាយឧត្តមសន្តិបណ្ឌិតនេតសាវឿនប្រធានកិត្តិយសសាខាពីសំណាក់សម្ដេចគតិប្របណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលជានាយិកាសំណាក់លោកតែងតែយកចិត្តទុកដាក់កិត្តគូចំពោះសុខទុក្ខប្រជាពលរដ្ឋរងគ្រោះនិងងាយរងគ្រោះដែលមិនប្រកាន់ជំនឿសាសនាឬនិន្នាការនយោបាយអ្វីឡើយហើយទោះបីសម្ដេចមិនបានអញ្ជើញមកផ្ទាល់ក៏លោកតែងតែបានចាត់តំណែងចៅអន្តរាគមន៍ផ្ដល់ជំនួយសង្គ្រោះជួយសម្រាលទុក្ខលំបាកតាមពេលវេលាតាមទិសស្លោកទីណាមានទុក្ខលំបាកទីនោះមានកាកបាទក្រហមកម្ពុជាអាយឧត្តមអ៊ុនចិន្តាបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ឲ្យបង្កើនការប្រុងប្រយ័ត្នពេលមានភ្លៀងផ្គររន្ទះពិសេសខ្យល់កន្ត្រាក់ត្រូវពិនិត្យរកកន្លែងដែលធានាសុវត្ថិភាពបង្ការការពារខ្លួនជាឲ្យផុតពីគ្រោះថ្នាក់ដល់រាងកាយនិងអាយុជីវិតជាមួយគ្នានោះត្រូវខិតខំបង្កើនមុខរបរចិញ្ចឹមជីវិតប្រឹងសន្សំលុយកាក់ដើម្បីស្ដារជួសជុលផ្ទះស្នាក់នៅឡើងវិញក្នុងការរស់នៅត្រូវអនុវត្តវិធីនៃការអនាម័យស្អាត3យ៉ាងដែលត្រូវយកចិត្តទុកដាក់ថែទាំសុខភាពឲ្យបានល្អតាមទិសស្លោកស្រឡាញ់ខ្លួនឯងឲ្យស្ងួនចំណីជាអផតពីជំងឺមិនឆ្លងទាំង4និងសូមចូលរួមជាមួយសហគមន៍ក្នុងការស្ដារស្ថានភាពដែលអាកាសធាតុមានការប្រែប្រួលអំឡែងមនុស្សធម៌ដែលបានផ្ដល់ជូន1ពលរដ្ឋរងគ្រោះកម្រិតធ្ងន់ទាំង7គ្រួសារក្នុងមួយគ្រួសារទទួលបានតង់2និងថវិកា400,000រៀល2ពលរដ្ឋរងផលប៉ះពាល់កម្រិតស្រា9គ្រួសារក្នុងមួយគ្រួសារទទួលបានថវិកា100,000រៀលដោយឡែកអនុសាខាស្រុកកំពង់សៀមឧបត្ថម្ភបន្ថែមជនរងគ្រោះទាំង11គ្រួសារដែលក្នុងមួយគ្រួសារទទួលបានថវិកា40,000រៀលផងដែរ